ឲ្យទាត់កាប់គោល សង្វៀនភ្លាមបាទពុកម៉ែបងប្អូនគឺសាទរជាមួយនឹងការប្រកួតថវិកា20ម៉ឺនរៀល គល់ខ បាទស្វាគមន៍ភ្លាមបាទប៉ះចំប្រដាប់ការពារឥឡូវនេះ បាទអរគុណច្រើនបន្តទស្សនាតបជួយរទេះជើងជិះសមុទ្របាទពីរិទ្ធីគីងកុងបាទសិនលេខកំពុងកបល្អស្មើគីងកុងតែម្ដងបាទអសម្លក់សម្លឹងដៅចូលដៅចូលញាក់អត់តចេញក្បាច់អត់តចេញស្នៀតហើយគៀងពីសិនលេខគាត់ស្ដាំអត់ដល់ទៅដៃទៅទុកឆ្វេងសិនលេខបន្សំអញគេបោះខ្លងបោះគោលដៅគេឲ្យទឹករៀមស្មងផងពីនេះឡាបកគោលដៃទាត់ឆ្វេងទៅវិញពីរិទ្ធីគីងកុងបាទថ្នាលគុណភាពបាទគឺកើតចេញពីគ្រប់គុណខ្មែរបាទតែងតែផ្ដល់ឱកាសដល់ថ្នាលគ្រប់បាទបណ្ដាខេត្តបាទមកពីបណ្ដាក្លឹបអឆ្លោដូចគ្នាម្នាក់ឡើងឆ្វេងម្នាក់ទៀតឡើងស្ដាំបាទទាត់ឆ្វេងប្រហើពីចម្ងាយពីរិទ្ធីគីងកុងដេញតាមមកវិញឆ្លោបណ្ដាតចូលទៅឡើយពីសិនលេខសិនលេខញាក់គេញាក់ចូលហការប្រកួតគឺ5ទៅពេញដេញតាមទៅវិញពីគីងកុងទាត់ឆ្វេងចេញដេញខំពីរិទ្ធីគីងកុងប្រែទៅមកទីសិនលេខញាក់ឆ្លោមកវិញបាទញាក់ដូចគ្នាហើយក៏ទាត់ស្ដាំពីសិនលេខសូមឲ្យឆ្វេងពីរិទ្ធីគីងកុងរេរំតាមយុវភ្លេងមានក្បាច់មានស្នៀតមានសិល្បៈរៀងរៀងខ្លួនបាទសុទ្ធសឹងតែជាអ្នកដែលបកកែសុទ្ធសឹងតែអ្នកដែលដឹងពីស្នៀតព្រោះថាសិនលេខនេះធ្លាប់ទស្សនាផ្ទាល់ការប្រកួតរបស់គីងកុងអត់ទាត់ឆ្វេងបាទដេញតាមចូលបាទក៏ប៉ុន្តែថែមមួយដៃឆ្វេងជាបន្តទៀតពីរិទ្ធីគីងកុងបាទឲ្យទាត់កាប់គោលជើងក្រោមពីរិទ្ធីគីងកុងបាទសិនលេខក៏កន្ទុកឆ្វេងខាងឆ្វេងតឆ្វេងបណ្ដៃពីគីងកុងដេញតាមឆ្វេងតាមឆ្វេងបុកកន្លងឆ្វេងតាមឆ្វេងជួយបណ្ដៃបណ្ដៃបុកឆ្វេងខាងខាងជាបន្តទៀតពីគីងកុងទាត់ឆ្វេងយកទៅពីគីងកុង បាទសៀងសំលេងហេមី 3 4 5 6 7 8ប្រកួតបន្តចាចាប់ពី បាទជម្រាបទស្សនាការប្រកួតជាបន្តទៀតទឹកទី2បាទបងប្អូនកំពុងតែទស្សនាបាទជាង 50K បាទចូលរួមជួយ share like ជាបន្តទៀតបាទបង្គោលក្រហមកីឡាករទុនខ្មែររិទ្ធីគីងកុងបាទទាត់មកជើងឆ្វេងនេះទាត់ចំថងប្រាក់បាទវត្តមានគណៈធិបតីឧបត្ថម្ភបន្ថែមដល់គីងកុងថវិកា20ម៉ឺនរៀលបាទសរុបគឺ60ម៉ឺនរៀលបាទតឆ្វេងទីកងបាទតស្ដាំរបស់ប៉ែនសាឡេកបាទធ្លាក់ស្ដាំបាទការប្រកួតតាមទឹកក៏បន្តតាមមួយទឹកទី2នាទីតែប៉ុណ្ណោះអើយ 4 បាទ 3 រាប់ជាបន្តទៀត4 5 បាទ5 6 7 អូហូបាទអបអរសាទរទៅដល់ បើការសម្រុកបាទយ៉ាងច្រើនសន្ធប់ច្រើនក្បាល ដែលបានផ្ដួលឲ្យដៃគូមង្គលភាព។